បាទសួស្តីបាទនេះគឺជាស្រះចិញ្ចឹមបង្កងនៅកសិដ្ឋានដំណាក់កៃខេត្តកំពង់ឆ្នាំងបាទហ្នឹងហើយស្រះនេះគឺយើងជីកជម្រៅ1ម៉ែត្រកន្លះហើយយើងដាក់ទឹកប្រហែលជាកម្ពស់1ម៉ែត្រហើយនៅមាត់ស្រះគឺយើងបាំងអញ្ចឹងណាយើងបាំងសង្កសីកម្ពស់6តាណាអានេះជៀសវាងដើម្បីកុំឲ្យបង្កងវាចេញហើយសត្វមួយចំនួនក៏វាអត់អាចចូលទៅបានអញ្ចឹងណាអញ្ចឹងយើងរៀបចំស្រះអញ្ចឹងហើយនេះយើងដាំនេះយើងលក្ខណៈយើងដាំយើងដាក់ស្រូវនៅសងខាងហើយទុកឲ្យវាឡើងមកលេងពេលយប់វាចូលចិត្តចេញមកលេងទឹករាក់នៅពេលយប់ណាបាទនេះហើយឥឡូវនេះយើងកំពុងមកជីកស្រះថែមជីកពីរស្រះទៀតបាទ